ពលរដ្ឋមានទុំគុំទាំងអស់គ្នាបានចប់ជាមួយនឹងទ្រង់ជារៀងរហូតផងដែរទុំគុំអរគុណព្រះអង្គគ្រប់ពីកាលនៅថ្ងៃនេះព្រះអង្គទុំគុំថ្វាយដាច់ នេះទ្រង់ចាក់ទុំព្រះអាមែន